ថ្ងៃនេះរដ្ឋបាលរាជធានីភ្នំពេញបានបញ្ជាក់ថារាជធានីភ្នំពេញនៅតែបន្តបិទគប់ដដែលដោយមិនអនុញ្ញាតឲ្យពលរដ្ឋទូទៅចរាចរឡើយហើយកងកម្លាំងមូលដ្ឋានទាំងអស់ត្រូវបន្តអនុវត្តវិធានការបិទគប់បន្តទៀតជាបន្តសូមលោកអ្នកនាងស្ដាប់នៅប្រសាទរបស់លោកខួងស្រេងអភិបាលរាជធានីភ្នំពេញដែលមានខ្លឹមសារទាំងស្រុងដូចតទៅ បាទសូមជម្រាបជូនប្រធានគណៈជាការឯកភាពរដ្ឋបាលរាជធានីភ្នំពេញនិងស្នងការនគរបាលរាជធានីភ្នំពេញវត្តហាត់រាជធានីភ្នំពេញចំពោះការបើកគប់នេះគឺបើកតែខេត្តផ្សេងៗទៀតដែលមានតំណែងតំណងពីខេត្តមួយទៅខេត្តមួយដែលឡែករាជធានីភ្នំពេញត្រូវអនុវត្តនៅក្រៃសម្រេចដដែលអញ្ចឹងសូមឲ្យពិនិត្យលើបញ្ហានេះអនុវត្តតាមក្រៃសម្រេចអនុវត្តក្រៃសម្រេចលេខ 53នេះឲ្យបានល្អប្រសើរ អញ្ចឹងសូមបញ្ជាក់ឡើងវិញថាទីក្រុងភ្នំពេញនិងទីក្រុងរាជធានីភ្នំពេញនិងទីក្រុងតាក្មៅត្រូវរក្សាភាពដើមនៃការបិទគប់ដដែលសូមជាការឋានស្នងការឋាននិងគណៈជាការឯកភាពខណ្ឌទាំង 14 អនុវត្តក្តីសម្រេចលេខ 53នេះឲ្យបានល្អប្រសើរហើយមើលនៅក្តីសម្រេចនេះឲ្យបានត្រឹមត្រូវយើងនៅតែបិទគប់ដដែលបញ្ជាក់ឡើងវិញយើងនៅតែបិទគប់ដដែល